សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះជួបជាមួយខ្ញុំសុជាតិបន្តទៀតថ្ងៃនេះខ្ញុំសូមលើកយកប្រយោគសន្តានាសំខាន់សំខាន់ដែលគេប្រើប្រាស់ជាប្រចាំនៅតាម Restaurant ហើយនៅក្នុងវីដេអូមេរៀននេះខ្ញុំនឹងបង្ហាញចំនួន80ប្រយោគជាប្រយោគដែលគេប្រើប្រាស់ជារៀងរាល់ថ្ងៃតែម្ដងនៅក្នុងពោជិនីយដ្ឋាននៅក្នុងនឹងមានប្រយោគខ្លះជាប្រយោគរបស់ guest ជាប្រយោគរបស់ភ្ញៀវហើយប្រយោគខ្លះជាប្រយោគរបស់ staff របស់ដែលគេហៅថា waiter ឬក៏ waitress នឹងជាបុគ្គលិកឬក៏អ្នករត់កាអ្នករត់បំរើនៅក្នុងពោជិនីយដ្ឋាននឹងអូខេតោះយើងចាប់ផ្ដើមជុំមើលតែម្ដងអញ្ចឹងត្បូងគឺចាប់ផ្ដើមដោយប្រយោគរបស់អតិថិជនឬក៏ភ្ញៀវណា អើប្រយោគនេះ a table for two please ណា a table for two please អញ្ចឹងបកប្រែថាសុំតុកសម្រាប់ពីរនាក់មួយអូនណាមានន័យថាខ្ញុំត្រូវការតុកមួយសម្រាប់គ្នាពីរនាក់ណា a table for two please ប្រយោគទី2គឺ may visit at this table may visit at this table ណាតើពួកយើងអាចអង្គុយនៅលើតុនេះបានទេណាតើពួកយើងអាចអង្គុយនៅតុនេះបានទេយើងឃើញតុមួយទៅណែយើងចង់អង្គុយណាតែយើងអត់ដឹងថាតុហ្នឹងត្នេឬក៏អត់ទេអញ្ចឹងយើងសួរថា may visit at this table តើខ្ញុំអាចអង្គុយនៅតុនេះបានបានទេអឺម the menu please ណា the menu please Hi one could you bring us the menu please na a ចឹង the menu please បបរែថាសុំមនុយណាសុំមនុយមកណាឬក៏សុំបញ្ជីមុខម្ហូបពាកមនុយឬក៏ menu នឹងបបរែថាបញ្ជីមុខម្ហូបអញ្ចឹងយើង the menu please យើងប្រាប់គេតាសុំមនុយមកអូនអ្ហាអញ្ចឹងណាឬក៏ could you bring the menu please តែអាចយកមនុយឲ្យពួកយើងបានអត់អញ្ចឹងយើងនិយាយថា the menu please ក៏បាន could you bring us the menu please ក៏ ក៏បានបបប្រែថាស้มមនុយមកអូនឬក៏ស้มយកម្ជិមុខមហូបមកអូនណាបងត្រូវការវាដើម្បីមើល What is on the menu ណា What is on the menu What is on the menu នឹងបបប្រែថាតើមានអីខ្លះណាយើងសួរអ្នកលក់អ្នកលក់ឬក៏ខាងអ្នកបម្រើហ្នឹងថា What is on the menu តើមានអីខ្លះអូនណាឬក៏តើមានលក់ម្ហូបអ្វីខ្លះឬក៏តើមានលក់អ្វីខ្លះណា What is on the menu សូមកុំភ្លេចជួយចុច subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីថ្មីជាច្រើនទៀតហើយខ្ញុំនឹងផុសជាបន្តបន្ត we have a dinner reservation for two at 7:30ね we have a dinner reservation for two at 7:30យើងមានយើងមានការកក់ណាពួកអ្នកមេរៀនថាយើងពួកយើងមានកក់ a happy english សម្រាប់មនុស្ស2នាក់នៅម៉ោង7កន្លះណាយើងជាអតិថិជនយើងទៅប្រាប់អ្នកបម្រើរួចឲ្យដើម្បីឲ្យអ្នកបម្រើគឺឆែកមើលណា We have a dinner reservation for two at 7:30យើងមានកក់ណាយើងមានកក់ a happy english សម្រាប់មនុស្ស2នាក់នៅម៉ោង7កន្លះ Our reservation is under the name of Sokcheat na our reservation is under the name អញ្ចឹងការកក់របស់យើងណាការកក់របស់យើងនៅក្រោមឈ្មោះសុជាតិណាមានន័យថាយើងកក់ដាក់ឈ្មោះសុជាតិណា our reservation is under the name of Sok Sokcheat អីចឹងទៅណា Do you have a set menu na do you have a set menu set menu នឹងគឺបកប្រែថាមនុយឈុតឈុតណា ចុះទីទៅមនុយឈុតឈុតវាធូថ្លៃជាងវាមានច្រើនមុខប៉ុន្តែវាវាវាធូថ្លៃគេដាក់មានអាណាណាស្រាប់ចឹងទៅតែតម្លៃវាធូថ្លៃជាងយើងហៅមួយមួយចឹងហ្នឹងណាអញ្ចឹង do you have a set menu តែអ្នកមានអាមនុយឈុតឈុតអត់អញ្ចឹងហ្នឹងណាអឺ may i have some water please ណា may i have some water please ការណាយកប្រើ may i have some water please នឹង វ <coughs> ាអ <coughs> ាចជាសំណួរវាអាចជាសំណើវាអាចជាការសួរនឹងអាចជាការស្នើសុំតែសុំទឹកមួយអូនឬក៏តែអាចយកទឹកឲញុំមកកែបាត់អត់ណា May I have some water please That will be all for now. That will be all for now. បបាយថាអាពេលដែលយើងក្មងក្មងហើយដល់ពេលអញ្ចឹងទៅយើងប្រាប់គេថា That will be all for now ប្រាប់អ្នករត់តុកថាអស់ហើយឥឡូវអស់ហើយប៉ុណ្ណឹងឯងឬកប់មុខហើយណាសម្រាប់ពេលនេះណាបើសិនត្រូវការទៀតខ្ញុំនឹងហៅណាសម្រាប់ឥឡូវនេះគឺគ្រុបក្រាន់អស់ហើយឬហៅអស់ហើយអញ្ចឹងណាអូខេ That will be all for for now. <coughs> <coughs> I'd like a coke ណាខ្ញុំចង់បានកូកា I would like a coke ណាខ្ញុំចង់បានកូកាកូកាមួយ I would like to order my food now ណា I would like to order my food now would like បបែរថាចង uh -huh ់ខ្ញ pillow... ុ Rm ំច <sham> ង់គំងណា order uh គំងខ្ញុំចង់គ uh ំងអាហ uh ារនៅរបស់ខ awesome ្ញ <sham you> ុំន uh ៅពេលនៅព <sham> េលនេះអញ្ចឹងយើងយើង uh ចាប់ដើមហៅហៅអ្នកបម្រើមកយើងថាអ្នករត់តុកមកថាខ្ញុំចង់ អើកម្មងអាហារនៅពេលនេះ I would like to order now អញ្ចឹងណារួចហើយបានគាត់ថាអាចកម្មងបានឬកម្មងមិនតាន់បានណា Yes some water please ណា Yes some water please ករណីគេប្រាប់ពាក្យប িও ថា Yes some water please ហ្នឹងបបៃថាសុំតែទឹកបានហើយណាមិនបាច់យកអីផ្សេងទេណាឥឡូវនេះសុំតែទឹកបានហើយណា Yes <smart> some water please ឧទាហរណ៍ថាគេសួរថាចង់ញ៉ាំថេជ្ជៈអីអញ្ចឹងយើងប្រាប់ថាទឹកបានហើយណា Yes some <smart> water <smart> please អញ្ចឹងណាសុំតែទឹកបានហើយឬក៏សុំតែទឹកបានអី What is the fish amok light? Like? What is the fish amok light? Like? <coughs> អញ្ចឹងសំនួរនេះបបប្រែថា fish amok ហ្នឹងមានន័យថាអាមុខត្រីអាមុខដែលគេធ្វើពីត្រីហ្នឹងណាណាខ្លះចូលបានញ៉ាំឆ្ងាញ់ណាស់ អញ្ចឹងអាអ្នកខ្លះថ្មីមិនសូវស្គាល់តែ fish អាម៉ុកឬក៏អាម៉ុកត្រីនឹងមិនទេអញ្ចឹងគាត់សួរគេថា what is the fish អាម៉ុក like តើអា fish អាម៉ុកនឹងវាមិនខ្លះជួយប្រាប់ខ្ញុំបន្តិចមើលដើម្បីឲ្យគេបង្ហាញថាវាផ្សំពីអីវាធ្វើយ៉ាងម៉េចវាមានលក្ខណៈយ៉ាងម៉េចដើម្បីឲ្យយើងចាប់អារម្មណ៍ទៅជាងចង់ញ៉ាំអញ្ចឹងណាគេហៅ fish អាអាម៉ុកអូខេអឺ what Uh, uh we are not ready yet na uh, we are not ready yet na យើងមិនទាន់អាចដោយថាយើងមិនទាន់អាចកំងបានទេណាមានថាមិនទាន់រួចរាល់ក្នុងការកំងទេព្រោះយើងកំពុងតែជែកគ្នាថាត្រូវញ៉ាំអីឬក៏យើងអត់ទាន់បានមើលនៅឡើយទេអញ្ចឹងណា we are not ready yet យើងមិនទាន់រួចរាល់ក្នុងការកំងនៅឡើយនៅឡើយទេណា Can we order now? Can we order now? តែពួកយើងអាចកំងឥឡូវនេះបានអត់? Can we order now? តែពួកយើងអាចកំងឥឡូវនេះបានអត់? The fried rice for me please. ណាពេលដែលយើងកំង គេកម្ងងមន់ជៀនគេកម្ងងស្អីគេកម្ងងស្អីយើងថា the fried rice for me please អ um, ឺបាយឆាណាបាយឆាសម្រាប់ខ្ញុំណាឬក៏ខ្ញុំយកបាយឆាណាខ្ញុំយកបាយឆា fried rice for me please អញ្ចឹងណាពួកគេកម្ងងមន់គេកម្ងងស្អីអញ្ចឹងយើងយកបាយឆាយថា fried rice for me please ណាញ៉ឹងខ្ញុំយកបាយឆា baby egg please អឺខ្ញុំយកពងទីណា baby egg please ខ្ញុំយកពងទីណាឬខ្ញុំយកពងទីកូនណា Okay. I'll have the same. អឺខ្ញុំយកដូចនេះណាខ្ញុំយកដូចនេះណាខ្ញុំយកដូចគាត់ដែរណា I'll have the same ណា I'll have the same. ខ្ញុំនឹងយកដូចគាត់ដែរឬក៏ខ្ញុំយកដូចគ្នាដែរអញ្ចឹងទៅ. That's all. Thank you. អឺអហៃណា That's all. That is all មានថាអស់ហើយឬក៏ thank you ឬក៏តែប៉ុណ្្នឹងទេអញ្ចឹងហើយណាពេលដែលយើងកំងអស់ហើយយើងកាហៅអស់ហើយតែប៉ុណ្្នឹងឯងអត់មានអីទៀតទេអញ្ចឹងយើងថាតែប៉ុណ្្នឹងទេអរគុណឬក៏អស់ហើយអរគុណណាណែអូខេអឺ can i have the bill please ឬក៏ can i have the check please មាននៃដូចគ្នាតែម្ដងណា can i have the bill please ហើយនិង can i have the check please បបប្រែថាអាខ្ញុំសុំសុំគិតលុយណាសុំគិតលុយអាចប្រើបានដូចគ្នាពីនេះណាប្រើ bill ក៏បាន check ក៏បានហើយវិធីក្នុងការហៅគេសុំគិតលុយនឹងមានច្រើនរបៀបខ្ញុំមាន video មួយខ្ញុំនឹងដាក់ខាងក្រោមឲ្យអ្នកឃើញណាថាគិតលុយគេថាយ៉ាងម៉េចខ្លះណាអ្នកឃើញចាំមើលក្នុង video ខាងក្រោមនេះខាងក្រោមនឹងឃើញណា Okay uh, this this is on me ណាពេលគិតលុយពេលគិតលុយគេថា this is on me ណាបបប្រែថាអាស្មៅនឹងពាក I will pay the bill ណា this is on me បបប្រែថា ខ្ញុំអ្នកចេញលុយឬក៏ទុកឲ្យខ្ញុំចេញលុយណា this is on me ខ្ញុំជាអ្នកចេញលុយឬក៏ទុកឲ្យខ្ញុំចេញលុយហើយយើងអាចប្រែបະຍោមួយតិចគឺ i will pay ក៏បាន i will pay the bill ក៏បានណាដោយ this is on me ដែរបើប្រែថាខ្ញុំនឹងចេញលុយយល់ទេមិនបាច់ឯងបាច់ចេញទេណា this is on on me here you are here you are នឹងគឺបកប្រែថានេះលោក យើងប <à déc> <Day> <tol> ្រើនៅពេលដែលយើងហុចអីវ៉ាន់ឲ្យគេហុចរបស់ឲ្យគេហុចលុយឲ្យគេឬក៏ហុចសងគេថា bill ហុចអាវិក័យប័ត្រលុយនឹងឲ្យក៏យើងហៅថា here you are ពេលលិងហុចរបស់ឲ្យអ្នកណាម្នាក់ហ្នឹងគេហៅថាប្រើ here you are ណា The rest is for you ណា The rest is for you មិនថាសល់ប្រមាណឯងចេញចុះណាមានថាខ្ញុំចេញអមថាអស់50ដុល្លារខ្ញុំចេញ25អមសល់4 5ညទៀតឥឡូវចេញចុះអា The rest is for you អញ្ចឹងអាណាសល់គឺសម្រាប់ឯងចុះមានថាសល់ប្រមាណឯងចេញចុះណា Do you have wine uh do you have wine by the glass ណា do you have wine by the glass អញ្ចឹងអតិថិជនឬក៏ភ្ញៀវគេគាត់សួរថា do you have wine by the glass អញ្ចឹងបបដែរថាតើអ្នកមានអា ស្រាណាជាកៅជាកៅអត់ចង់និយាយថាតើអ្នកមានស្រាជាកៅជាកៅអត់ព្រោះបើយើងតែខ្ញុំយកដបមកខ្ញុំញ៉ាំមិនអត់ហេអញ្ចឹងយើងយកកៅអញ្ចឹងណាពួកគេដាក់មកកៅមួយម៉ានមកកៅមួយម៉ានអញ្ចឹងណាអញ្ចឹង do you have wine by glass តើអ្នកមានស្រាជាកៅជាកៅអត់ព្រោះកន្លែងខ្លះគេលក់ស្រាតែជាដបទេប៉ុន្តែកន្លែងខ្លះគេលក់ស្រាជាកៅជាកៅឲ្យណាសម្រាប់អ្នកណាចង់ញ៉ាំមកកៅមួយកៅឲ្យអីចឹងទៅណា I would prefer red wine I would prefer red wine ចឹងខ្ញុំចង់បាន red wine ណាខ្ញុំយកឬក៏ខ្ញុំចង់បានស្រាកាហ ோம் ជាងណា I would prefer red wine Please bring us another beer ណា please so, bring us uh, another beer សូមមានថាអា Um so ยกឲ្យពួកយើងនៅស្រាបៀមួយទៀតណាមួយទៀតណា Another beer គឺស្រាបៀមួយមួយទៀតមិនថាបើខ្មែរយើងវិញយើងឲ្យបកប្រែស្រួលថាខ្ញុំចង់បានស្រាមួយកំប៉ុងទៀតណា I please bring us another beer សូមយកស្រាបៀមួយកំប៉ុងទៀតឲ្យយើងឬក៏មកដបទៀតឲ្យឲ្យយើង Could I have bread instead of rice eh could i have bread instead of rice អញ្ចឹងអាចបបរេថាតើខ្ញុំអាចណាយកខ្ញុំអាចយកនំប៉័ងណាជំនួសបាយបានទេក្នុងនេះមានន័យថាអញ្ចែមានន័យថាយើងកំងបាយហើយដល់ពេលស្រាប់ទៅយូរពេកឬក៏មកមិនពេក ឬក៏យើងមកសោះយើងដូរចិត្តណាយើងថា I could I have a bread instead of rice តើខ្ញុំអាចយកនំប៉័ងណាជំនួសបាយបានអត់ណាដោយមិនយកបាយបានអត់យ៉ាងនិយាយអញ្ចឹងណាដោយសារដូរចិត្តទៅនឹងឃើញតែចង់ញ៉ាំនំប៉័ងម្ដងមើលមិនមិនដែរអឺ what can you recommend ណា what can you recommend ឬក៏ what do you want uh, do you recommend អញ្ចឹងវត្ត can you recommend ហើយនិង what do you recommend ន uh, uh, ឹងមានន័យដូចគ្នាមានន័យថាតើតើអ្នកតើអ្នកប្រោលយោបល់ឲ្យយើងញ៉ាំអីឬក៏តើអ្នកប្រោលយោបល់ឲ្យយើងរឹសយកអីមានន័យថាយើងទៅកន្លែងគេយើងមិនសូវស្គាល់មុខម្ហូបគេអញ្ចឹងយើងសួរគេថាតើអ្នកឲ្យជួយអយោបល់ណាខ្ញុំគួរតែញ៉ាំអីណាអញ្ចឹងបាត់គេឲ្យយោបល់មកថាអាណាអាណាដែលល្អដែលឆ្ងាញ់តែគេចូលចិត្តញ៉ាំជាងគេនៅកន្លែងនឹងតែម្ដងអីចឹងណាអូខេតោះយើងទៅទៅទៀត Okay I think you have made a mistake na I think you na you have made a mistake ចឹងខ្ញុំគិតថាអ្នកបានបានគិតខុសចង់និយាយធ្វើខុសចឹងណាប៉ុន្តែក្នុងន័យនេះកាលក្នុងភុយនិទានមានន័យថាខ្ញុំគិតថាអ្នកគិតខុសហើយគិតនឹងគិតលុយណាខ្ញុំគិតថាអ្នកគិតលុយខុសហើយគិតលើសឬក៏គិតអីចឹងណាអញ្ចឹងបាទនិយាយថា I think you you have made a mistake okay. អាននេះបានគិតលុយខុសខុសហើយអញ្ចឹងអត់យើងប្រាប់ថាប្រហែលអីយ៉ាងមួយយ៉ាងមួយ Excuse me but I didn't order this นะ Excuse me but I didn't order this អញ្ចឹងពេលដែលយើងក្មងមហូបស្អាប់គេយកមហូបផ្សេងណែខុសពីអ្វីដែលយើងក្មងមកយើងថាយើងប្រាប់គេថាសំតោណែសំតោខ្ញុំ អាប់ប្រាប់ពីបាត់បន្តែបើខ្មែរយើងអត់ប្រាប់ពីបាត់ទេអត់ប្រាប់ពីប៉ុន្តែទេសំតោខ្ញុំមិនបានកម្មង់មហូបនេះទេណា I excuse me but I didn't order this សំតោខ្ញុំមិនបានកម្មង់មហូបនេះនេះទេអញ្ចឹងណាអាពួកយើងកម្មង់ឲ្យផ្សេងដាក់តាមមកមកអានេះអញ្ចឹងយើងអត់យោទេអញ្ចឹងណាយើងប្រាប់ I didn't order this គេអាចយោមកច្រឡំអញ្ចឹងណា I'm sorry this is uh, this is cold ណា I'm sorry this but this is cold អាសំតោអា អានេះតិចតិចហ្នឹងអញ្ចឹងមានន័យថារបស់ដែលសល់របស់ដែលຕົកយូឬក៏អាត្រូវកណ្ដៅសិនមុនយោមឲ្យយើងអញ្ចឹងណាប៉ុន្តែដល់គេយោមឲ្យនៅវាតិចយថា I'm sorry but this is cold ខ្ញុំសុំទោសអានេះតិចណាឬតិចហ្នឹងមិនត្រូវអញ្ចឹងណា Can I change my order please Can I change my order please? អាចតើខ្ញុំអាចប្ដូរការកម្មង់របស់ខ្ញុំបានអត់?យើងសូមគេដូរការកម្មង់របស់យើងណា Can I change my order please? តើខ្ញុំអាចប្ដូរការកម្មង់របស់ខ្ញុំបានអត់?ចង់ប្ដូរយកអីវិញអញ្ចឹងណាអូខេអឺ I'm sorry but I uh I'm sorry but can I change my order? អញ្ចឹងគេអាចប្រើមជ្ឈបាយ2គេអាចប្រើដូចជា Can I change my order please? ក៏បានគេអាចប្រើមជាបាយមួយទៀតគឺគេប្រើពាក I'm sorry អានេះគួរសំខ្លាំងអានេះគួរសំខ្លាំងជាងណា I'm sorry but can I change my order? អឺសុំទោសតើខ្ញុំអាចបដូកបដូកម្មងរបស់ខ្ញុំបានអត់ណាខ្ញុំបានបដូបដូយកអីផ្សេងបានអត់ពាកអ្វីដែលខ្ញុំបានកម្មងមិញណាហើយគេប្រើបាត់តែថ្មាយយើងអត់អត់ប្រើពាកបាត់ទេអញ្ចឹងណា I'm sorry but I think I order chicken អើខ្ញុំសុំទោសខ្ញុំគិតថាខ្ញុំកំងកំងមន់តាមិនកំងអានេះណាអូខេ I'm sorry but I think I ordered chicken អើខ្ញុំសុំទោសខ្ញុំគិតថាខ្ញុំបានកំងមន់ទេអត់មានកំងសាច់ទានេះទេខ្ញុំកំងមន់តាតែឥឡូវយកសាច់ទាមកមិនត្រូវចង់និយាយចឹងណា I'm sorry but I think I ordered chicken ណ can so, ាសុំទោសខ្ញុំគិតថាខ្ញុំកំងនេះទេកំងមន់សាច់មន់ទេចឹងទេ I really loved this meal. I really loved this meal. មានន័យថាខ្ញុំពេញចិត្តអាហារនេះណាខ្ញុំពេញចិត្តអាហារនេះយ៉ាងខ្លាំងឬក៏មានន័យថាឆ្ងាញ់ដល់ហើយខ្ញុំប្រកាន់ដោយថាញ៉ាំទៅវាឆ្ងាញ់អ៊ីចឹងណាឬក៏ What a wonderful dinner. What a wonderful dinner គឺជាប្រយោគភ្នាក់ផ្អើលណាគេបកប្រែថាអាហារអីក៏ឆ្ងាញ់ឆ្ងាញ់ម៉េះណាអាហារអាហារល្ងីកអីក៏ឆ្ងាញ់ឆ្ងាញ់ម៉េះចង់និយាយអូឆ្ងាញ់ដល់ហើយឆ្ងាញ់ឆ្ងាញ់ដល់ហើយ โอเคឥឡូវយើងចូលដល់ខាងអ្នកបំរើម្ដងណាអ្នកបំរើអញ្ចឹងតើអ្នកបំរើភាសាអ្នកបំរើឬក៏បយោគអ្នកបំរើឬក៏អ្នករត់តុកមានអីខ្លះអូខេអញ្ចឹងអំពីលចូលទៅដល់អ្នករត់តុកគាត់បាននិយាយថា Hi I'm Su ណាអំស៊ូ I'll be your sir Uh, server fortnite អញ្ច <sneeze fu> ឹងជំរាបសួរហាយនឹងបបជំរាបសួរបបប្រាយភាសាភីវគឺហាយជំរាបសួរអំស៊ូខ្ញុំឈ្មោះស៊ូ albe your ខ្ញុំនឹងជា albe your server ខ្ញុំនឹងជាអ្នកបម្រើរបស់អ្នក fortnite សម្រាប់រាត្រីនេះឬក៏សម្រាប់យប់យប់នេះធម្មតាគេចាត់ចែងឋានាទៅបម្រើតុកណាណាបម្រើតុកណាអញ្ចឹងណាអូខេ ចឹងអា what can i do for you ណា what can i do for you អឺតើ what can i do for you ឬក៏ can i help you មានន័យដូចគ្នាតែម្ដងទោះបីនិយាយតម្រងវាខុសគ្នាបន្តិចក៏ដោយប៉ុន្តែអត្ថន័យរបស់វាដូចគ្នាតែម្ដងបបប្រែថាតើលោកអញ្ជើញត្រូវការអីឬក៏មានអីថាតើមានអ្វីឲ្យខ្ញុំជួយណាបបប្រែមិនខុសក៏បាននេះប្រយោគទាំងពីរនេះបបប្រែបានដូចគ្នា what can i do for you ក៏បាន can i help you ក៏ ក៏បានណាដើម្បីសួរថាតើភီးគាត់ចង់កម្ងអីគាត់ចង់ហូបអីចឹងទៅណា Can I take your code? Can I take your code? ចឹង Can I take your code នឹងบ่ប្រែថាតើខ្ញុំអាមិន take the code នឹងមានថាយកយកចាញ់យកយកខ្លួនឯងណាចង់និយាយថាយកទៅទុកណា Can I take your code บ่ប្រែថាតើខ្ញុំតើខ្ញុំអាច code នឹងអាវធំតើខ្ញុំអាចយកអាវធំរបស់អ្នកទៅទុកបានអត់ ណែប្របតុកន្លែងហូបហ្នឹងវាចឹងអ៊ីតណែអញ្ចឹងយើងអាចយកទៅតុនៅខាងក្រៅឬកន្លែងណាដែលគេសម្ដាក់អីវ៉ាន់អញ្ចឹងទៅអូខេអឺ have <sansi> you book a table <tosan> have you book a table <tosan> តើអ្នកបានកក់តុទេ have you book a table តើអ្នកបានកក់តុអត់ណែ how many are you ណែ how many are you តើអ្នកមានគ្នាប៉ុន្មានណែតើអ្នកមានគ្នាប៉ុន្មានណែ โอเคអពើដែលយើងទៅអញ្ចឹងចង្ការយើងឃើញនេះតែ2-3នាទីទេចាំប៉ិតទៀតមានគ្នា4-10នាទីអញ្ចឹងគេសួរថា how many are you តែអ្នកមានគ្នាប្រហែលអ្នក Would you follow me please would you follow me please អញ្ចឹងបើថា កល្លែងនេះបអមិនជាសំណួរទេតែគេដាក់ជាសញ្ញាសួរមែនតែមិនមែនជាសំណួរទេបបប្រែថាអាសូមតាមមកខ្ញុំមកណា would you follow me please ណ so, you <gaz Compassion yen> ាសូមតាមខ្ញុំមកឬក៏សូមមកតាមតាមខ្ញុំតែគេនាំទៅរੋតុកកល្លែងអังกฤษណាលដែលសំស្របនៅក្នុងស្ថានភីបដែលជានូនមុននេះដែលយើងទៅជាមួយគ្នាហ្នឹងណា can i take your order sir can i take your order sir can i take your order បបប្រែថាតែខ្ញុំអាចទទួលការកំងបាន បានទេណាមានន័យថាតើលោកអាចកម្មង់បានហើយនៅណា Can I take your order sir Are you ready to order yet Are you ready to order yet តើអ្នករួចរាល់ក្នុងការកម្មង់ហើយនៅណា Are you ready to order yet តើអ្នករួចរាល់ក្នុងការកម្មង់ហើយនៅណាអូខេមានន័យថារួចរាល់ដើម្បីកម្មង់មានន័យពួកខ្ញុំចាំយកការកម្មង់របស់អ្នកអោ what would you like to drink What would you like to drink អូនយាសាឃើញហើយបបៃថាតើចង់ពិសាទឹកអីឬក៏តើចង់ពិសាថេសជ្ជៈអីណា What would you like for dessert ណា dessert dessert នឹងបបៃថាបងអែម What would you like for dessert ណាតើអ្នកចង់ញ៉ាំអ្វីជាបងអែមណាឬក៏តើអ្នកចង់ញ៉ាំបងអែមអ្វីណា What would you like for dessert Anything to drink អា anything to drink នឹងគឺជាទូទៅសំនួរនេះគេសួរនៅពេលចងវៈដែលពេលដែលអ្នកកម្ងងហាក់ដូចជាអត់បានអត់បានចាប់អារម្មណ៍នឹងការជ្រើសរើសយោបិជ្ជៈអញ្ចឹងគេសួរទៅ anything to drink ត្រូវការពេទ្យអីដែរទេนะ anything to drink ត្រូវការពេទ្យអីទេឬក៏មានថាត្រូវការអីសម្រាប់ញ៉ាំថឹកអត់ឬក៏ត្រូវការអីសម្រាប់ញ៉ាំអត់អញ្ចឹងយេពេទ្យហ្នឹងណា how would you like your stick นะ how would you like your stick a steak បបថាសាច់អាសាច់យើងអាំងណាអញ្ចឹង how would light? you like uh, you like your steak តើអ្នកចង់បានសាច់របស់អ្នកបែបណាណាសាច់สติกរបស់អ្នកបែបណាក្នុងនេះកាលណាប្រាប់ពាក្យ how ហ្នឹងបែបណាហ្នឹងមានន័យថាបបប្រែថាបែបណាហ្នឹងមានន័យថា rare បបថាថាស្ទើរណា medium medium ឬក៏ well done បបថាឆ you know, ្អ you know, you know, you know, ិនខ្លាំងណាអូខេអញ្ចឹងយើងអាចปรับគេក្នុងយើងយើងជឿអាចปรับគេថាអាច medium អឺមិនឈុំអាលមមជាងណាឬក៏វែលដានឈិ່ນបន្តិចមកព្រោះខ្ញុំអត់ស្អីចូលចិត្តឈាមឯពេលខ្លះវាដហើយឈាមឈាមមកហើយណាអូខេអូខេ do you want a dessert ណាតើលោកចង់បានឬតើអ្នកចង់បានបង្អែមទេ do you want a dessert តើអ្នកចង់បានបង្អែមទេឬក៏តើអ្នកត្រូវការបង្អែមទេឬក៏ចង់ទិញបង្អែមឬចង់យកបង្អែមអត់ចង់និយាយជាងណាអឺ the burgers are very good na the burger are very good បបៃថា burger នឹងឆ្ងាញ់ណាស់ burger ឬក៏សាច់ hamburger នឹងឆ្ងាញ់ណាស់ sorry the hamburgers are off កណាត់កណា to be off បបៃថាអស់ហើយឬក៏អត់មានអញ្ចឹងណា sorry the hamburgers are off អាសំតោសាច់ hamburger នឹងអស់ហើយឬក៏អត់មានទេលក់អស់ហើយអញ្ចឹងណា is everything all right may i abait ta abai គ្រប់យ៉ាងមិនអីទេមែនទេ is everything all right តើអ្វីគ្រប់យ៉ាងមិនអីទេអត់អីទេមែនទេអញ្ចឹងហើយណា do you enjoy your meal do you enjoy your meal ណាបបប្រែថាតើលោកពីសាតើអ្នកពីសាឆ្ងាញ់ទេតើអ្នកពីសាបានឆ្ងាញ់ទេ do you enjoy your meal តើអ្នកពីសាបានឆ្ងាញ់ទេ are you paying together are you paying together តើអ្នកនឹងអឺដូចថាចេញលុយឬក៏គិតលុយទាំងអស់គ្នាមែនទេ are you paying together តើអ្នកនឹងចេញលុយទាំងអស់គ្នាមែនទេណែមានន័យថាគិតលុយរួមគ្នាអញ្ចឹងណាចង់និយាយអញ្ចឹងណា are you paying together អឺព្រោះពេលខ្លះយើងតែញ៉ាំជុំគ្នាប៉ុន្តែយើងចេញលុយរៀងខ្លួនណាណាតាមអ្វីដែលខ្លួនឯងគំងប៉ុន្តែពេលខ្លះចេញលុយទាំងអស់គ្នាពេលខ្លះអ្នកណាម្នាក់គេនិតចេញ Do you pay individually นะ do you pay individually individually នឹងគឺម្នាក់ម្នាក់អាម្នាក់ម្នាក់តើតើអ្នកផេអ្នកតើអ្នកបង់លុយឬក៏តើអ្នកឲ្យលុយម្នាក់ម្នាក់មែនទេអញ្ចឹងដើម្បីគេប្រាប់ថាអូអានេះអស់ប្រមាណដុល្លារនោះតម្លៃប្រមាណអានេះអស់ប្រមាណនោះអស់ប្រមាណទៅគេចេញរីសរៀងខ្លួនរបស់គេទៅគេសរុបទៅឃើញប្រមាណហ្នឹងឯងណា do you pay individually นะឥឡូវ are you paying together ណាផ្ទុយគ្នាណា for you 25 dollars សម្រាប់បងខាងនេះ25ដុល្លារណា for you uh uh 10 dollars សម្រាប់បងខាងនេះគឺ10ដុល្លារអីយ៉ាងទៅណា for you 25 dollars សម្រាប់បងឬសម្រាប់លោក25ដុល្លារ okay why don't you try pizza ណា why don't you try pizza អាកន្លែងនេះ why don't you try pizza នឹងបកប្រែបាន2បកប្រែថាទីមួយយើងបកប្រែតាមសំណួរជាប្រយោគសំណួរហေါងថាហេតុអីក៏លោកមិនសាក pizza ហ្នឹងណាណែហេតុអីក៏លោកមិនសាក pizza ប៉ុន្តែដល់ពេលបើសិនជាបកប្រែម្យ៉ាងទៀតគឺបកប្រែជាប្រយោគធម្មតាប៉ុន្តែគេទៅសេជាសំណួរថាសាក pizza មើលបងណាសាក pizza មើលបង why don't you try ណា pizza អានេះគឺនេះខាងអ្នករត់តុកគេផ្ដាល់ជាយប់លតែហេតុអីក៏មិនសាពីសាឬក៏សាពីសាមើលបងអ៊ីចឹងទៅណា I take about it take it will take about 20 minutes na it will take about 20 minutes មកយើងយើងត្រូវការទៅវេលាប្រហែលជា20នាទីអ៊ីចឹងណាឧទាហរណ៍ថាគេយើងចង់បានពងទីจีนអ៊ីចឹងកាន់ប្រត្រូវការពេលប្រហែលដែរប្រហែល20នាទី it will take វានឹងស៊ីពេលអស់ប្រហែល20នាទីវានឹងត្រូវការពេលអស់ប្រហែល20នាទី Would you like any wine with that? Would you like any wine with that? តើ ਲੋ កចង់ដាក់ណាចង់ដាក់ស្រាកហកស្រាអាស្រានឹងចូលនៅក្នុងនឹងអត់ព្រោះពេលខ្លះគេចំអិនសាច់អ្នកខ្លះគេអត់ដាក់ស្រាទេប៉ុន្តែអ្នកខ្លះគេចង់ដាក់អ្នកខ្លះគេចង់ដាក់បើក្នុងនឹងទៀតឧទាហរណ៍អ៊ីចឹងទៅទៅយើងសួរគេថា Would you like any wine with that? តើបងចង់ដាក់ស្រានៅក្នុងនឹងទេអ៊ីចឹងទៅណា Would you like an appetizer? Would you like an appetizer? Appetizer នឹងបកប្រែថាអារបស់ដែលញ៉ាំមុនអាហារដើម្បីឲ្យយើងញ៉ាំអាហារទៅឆ្ងាញ់តែស្រុកយើងមិនស្ូវមានទេអាបន្តែនៅប្រទេសគេគឺមានអាហារដែលញ៉ាំទៅដើម្បីឲ្យវាចាប់ជាតិជាមួយនឹងអាហារយើងញ៉ាំមុនរយហើយដល់ពេលអាហារសំខាន់មកដល់គឺយើងញ៉ាំអញ្ចឹងណាអញ្ចឹង Would you like an appetizer តាលោកចង់បានរបស់ញ៉ាំមុនរបស់ហូបមុនអាហារសំខាន់ទេចង់យល់អញ្ចឹងណាអូខេ Uh can I get you anything else? ដល់ពេលកំងឬអស់ហើយយើងចាប់ដើមសួរគេចឹងបើចាប់មកថា can I get you anything else? តាខ្ញុំតាមានអ្វីអូខេ can I get you តាខ្ញុំអាចយកអ្វីឲ្យអ្នកផ្សេងទៀតបានទេអញ្ចឹងណាតើមានន័យថាតើ ਲੋ កត្រូវការអ្វីផ្សេងទៀតតើ ਲੋ កត្រូវការឲ្យខ្ញុំយកអ្វីទៀតមកឲ្យទេ can I get you anything else? តើ ਲੋ កត្រូវការឲ្យខ្ញុំយកអ្វីទៀតមកឲ្យទេមានន័យថាតើ ਲੋ កត្រូវការទិញអីទៀតគឺខ្ញុំយកមកឲ្យចឹងណា Uh would you like to order anything else na would you like to order anything else na ta ne na ta ne uh uh ចង់កម្មង់អ្វីផ្សេងទៀតទេ ta ne chong kamong avei phsaeng tiet te would you like to order anything else ta ne chong kamong avei phsaeng tiet te let me take it back for you na let me take it back for you um uh, ប្រយោគនេះបកប្រែថា អឺខ្ញុំបញ្យលតិចសិនប្រយោគនេះគឺមានន័យថាអញ្ចឹងយើងកំងយើងយើងកំងយើងជាអតីតជានយើងកំងតើបកំងមកសលបនឹងអត់ល្អអត់ល្អដល់ពេលអញ្ចឹងយើងប្រាកដធានថាអត់ល្អទេខូចឲ្យខ្ញុំអត់ឃើញអញ្ចឹងចេះចេះចេះអញ្ចឹងតើស្អាប់តាអឺអ្នករតុកកថា let me take it back for you អាចាំចាំខ្ញុំយកទៅវិញណាចាំខ្ញុំយកទៅវិញ អ្នកជូនបងណាដើម្បីបដូរយកអាថ្មីមកណា let me take it back for you ចាំខ្ញុំយកវាទៅវិញជូនលោកទៅយកទៅវិញហើយឲ្យដូរអាផ្សេងមកដោយសារថានេះយកខុសឬក៏យករបស់អត់ល្អមកអីចឹងទៅ i'm sorry uh that i misheard you ណា misheard មកពីពាក្យ miss hear miss hear មកតែស្ដាប់មិនច្បាស់ឬក៏ស្ដាប់ uh มันបានអញ្ចឹងណាអញ្ចឹង i'm sorry that i misheard you សុំទោសឲ្យខ្ញុំសុំទោសដែលខ្ញុំស្ដាប់អ្នកมันมันច្បាស់ឬក៏ស្ដាប់អ្នកมันបានច្បាស់អីចឹងទៅណាដល់ពេលអញ្ចឹងយើងយករបស់ខុសមកអញ្ចឹងធ្វើឲ្យតេជគុណខឹង Let me change it for you na let me change it for you uh let me change it for you បោថាអាចាំខ្ញុំបដូជូនបងអាចាំខ្ញុំបដូជូនលោកណាឬក៏ទុកឲ្យខ្ញុំបដូជូនលោកអាមដូចខ្ញុំនិយាយមិញនិយាយស្តីងអពុជខាងមុខមុនថានៅពេលដែលយើងកំងមកវាអត់ល្អឬក៏ជួនកាលកំងមកឃើញអាសក់ឬក៏ឃើញរុយឃើញអីនៅក្នុងហ្នឹងណាអញ្ចឹងអាចយើងប៉ះអូណែមើលមើលប៉ះ មហូបនេះសាក់ស្អីគេនេះនិយាយចេះហ្នឹងដល់ពេលអញ្ចឹងតើអូយ let me change for you ចាំខ្ញុំដូរជូនបងណាចាំខ្ញុំប្តូរឲ្យបងវិញណាអញ្ចឹងណា let me change it for you ចាំខ្ញុំប្តូរវាជូនបង I'm sorry sir I'm so sorry sir ឲ្យខ្ញុំសុំទោសលោកមែនតើណា I'm so sorry ណាឲ្យខ្ញុំសុំទោសលោកយ៉ាងខ្លាំងយ៉ាងមែនតើអញ្ចឹងទៅដល់ពេលយើងប្រព្រឹត្តរថយន្តរថតនេះរថតនោះប្រព្រឹត្តខុស ឬក៏ធ្វើឲ្យតែមិនគួរសំរឹកធ្វើឲ្យប្រឡាក់ឬក៏ធ្វើអីចឹងតែណានឹងសុំទោស I'm sorry I'm so sorry I'll change it for you straight away straight away នឹងគឺតែម្ដងបបថាតែម្ដងណាអញ្ចឹង I'm sorry I'll change it for you straight away ឲ្យខ្ញុំសុំទោសខ្ញុំនឹងបដូរជូនលោកតែម្ដងណាពួកអីពេលលើកមកស្អាប់តែម្ដងកពុបណាឬក៏លើកមកដល់ពេលអញ្ចឹងទៅមហោទូងឆៅបន្តិចអញ្ចឹងថាឲ្យខ្ញុំសុំទោស I'm sorry I'll change it Uh, for you straight away អ uh, ញ្ចឹងសំតោខ្ញុំនឹងបដោជូនលោកឥឡូវនេះតែម្ដងឬតែម៉ងបាច់គិតអីច្រើនទេអញ្ចឹងណាអូខេ that will be 95 dollars please អញ្ចឹងយើងប្រាប់គេថាអូសុំគិតលុយខាងនេះពេញណាខាងភីវដល់ពេលអញ្ចឹងទៅខាងអ្នកគិតលុយគេថា that will be 95 dollars please អអស់5អស់95ដុល្ល <alternatives> ារបងឬក៏អស់95ដ <balloons> ុល្លារចាស់ឬក៏បាទអីចឹងទៅ អូខេអរគុណអ្នកទាំងអស់គ្នាចំពោះការតាមដានវីដេអូមេរៀននេះយើងចប់តែត្រឹមនេះហើយអ្នកណាដែលបានមើលដល់ចប់សូមកុំភ្លេចជួយ comment ប្រាប់ផងហើយអ្នកណាដែលមិនទាន់បាន like សូមកុំភ្លេចជួយចុច like ហើយអ្នកណាដែលមិនទាន់បាន subscribe សូមកុំភ្លេចជួយ subscribe ផងហើយបើមានសំណួរមានចម្ងល់អីអាចសួរនៅក្នុង comment អរគុណអ្នកទាំងអស់គ្នាជម្រាបលាបាយបាយសូមកុំភ្លេចជួយចុច subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីថ្មីជាជារៀងទៀទតែខ្ញុំនឹងផុសជាបន្តបន្ត